សូមគោរពជម្រាបសួរនិងសូមស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំម្ដងទៀតចឹងឥឡូវនេះខ្ញុំមកប្រាប់ព័ត៌មានមិនល្អមួយសម្រាប់គ្នាយើងទូរស័ព្ទខ្ញុំបានអាប់ដេត Android ពី Android 13 ទៅ Android 14ដូចនៅក្នុងវីដេអូដែលខ្ញុំបង្ហាញអ្នកទាំងអស់គ្នាហ្នឹងពេលដែលខ្ញុំអាប់ដេតហើយខ្ញុំពិតជាសោកស្ដាយចំពោះការសម្រេចចិត្តអាប់ដេតមួយនេះគឺខ្ញុំចូលហ្គេមអាចទៅគឺវាមិនឲ្យខ្ញុំចូលលេងដូចមុនគឺចូលហើយលោតចេញចូលហើយលោតចេញទោះខ្ញុំព្យាយាមចុចចូលយ៉ាងណាហើយដោះស្រាយយ៉ាងម៉េចក៏ខ្ញុំអត់ទាន់ចូលលេងបានប៉ុន្តែខ្ញុំមិនបោះបង់ទេខ្ញុំនឹងព្យាយាមដោះស្រាយបញ្ហាមួយនេះហើយខ្ញុំសូមទោសចំពោះ player admin ដែលគាត់លេងនៅក្នុង server ខ្ញុំបើសិនជានៅមាន admin នៅមានអ្នកជួយ support server ខ្ញុំនៅតែបើកលេងធម្មតាហ្នឹងឯងប៉ុន្តែខ្ញុំមិនអាចជួយចូលជួយដូចពីមុនបានអញ្ចឹងណាខ្ញុំអាចនឹងទិញ item ពីគេយកមកលក់ឲ្យអ្នកទាំងអស់គ្នាដោយគិតមើលតាមហ្នឹងអញ្ចឹងណាខ្ញុំមិនយកចំណេញច្រើនទេអញ្ចឹងខ្ញុំពិតជាចូលរួមសោកស្ដាយចំពោះអ្នកលេងអាចនៅក្នុង server ខ្ញុំព្យាយាមដោះស្រាយធ្វើយ៉ាងម៉េចឲ្យបានមកវិញអញ្ចឹងណាដើម្បីលេងស្រួលដើម្បីជួយ player ហើយនឹងបង្កើត server លេងបានតទៅមុខយូរទៀតអញ្ចឹងណាហើយមួយវិញទៀតគឺសូមអរគុណចំពោះ player admin ទាំងអស់ដែលបានចូលរួមលេងនៅក្នុង server របស់ខ្ញុំពេលនេះខ្ញុំពិតជាមានអារម្មណ៍ស្រោកស្ដាយតែអត់អីទេវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងអរគុណច្រើនជម្រាបលាជួបគ្នាពេលក្រោយទៀតចឹងបាយបាយ